ក្របាយការណ៍កម្រាស់ចិត្ត60ទំព័ររបស់អង្គការឃ្លាំមើលពិភពលោក Global Witness មានចំណងជើងថាការក្តោបក្តាប់វិនិយោគនៅកម្ពុជាបង្ហាញថាអធិរាជត្រកូលហ៊ុនកំពុងក្តោបក្តាប់សេដ្ឋកិច្ចធំៗរបស់កម្ពុជាដោយអំពើពុករលួយរំលោភអំណាចនិងរំលោភសិទ្ធិមនុស្សដើម្បីការពារអំណាចរបស់លោកហ៊ុនសែន Global Witness រកឃើញថាគ្រួសារត្រកូលហ៊ុនបានកាន់កាប់ផ្ទាល់ឬកាន់កាប់ដោយផ្នែកក្នុងក្រុមហ៊ុនជាច្រើនដែលមានដើមទុនចុះបញ្ជីជាង200លានដុល្លារសហរដ្ឋអាមេរិកហើយបានដាក់ភាគហ៊ុនជាមួយក្រុមហ៊ុនបរទេសដែលមានយីហោល្បីៗដូចជា Apple, Unilever, Visa, Nestle, Honda និងក្រុមហ៊ុនចំនួន114ផ្សេងទៀតនៅក្នុងប្រទេសចំនួនទឹកប្រាក់ជាង200លានដុល្លារនេះជាចំនួនទឹកប្រាក់ដែលដាក់ចេញឲ្យឃើញនៅក្នុងក្រុមហ៊ុនរបស់ត្រកូលហ៊ុនដែលបានចុះបញ្ជីក្នុងក្រសួងពាណិជ្ជកម្មប៉ុន្តែអង្គការ Global Witness អះអាងថាពួកគេមានភាគហ៊ុនច្រើនជាងនេះហើយដែលមិនប្រកាសឲ្យដឹងជាដំណាភាពប៉ុន្តែប្រើអ្នកខ្លែងខ្លាយនិងច្រៅក្រុមផ្លាកក្រុមហ៊ុនផ្សេងៗអង្គការ Global Witness បន្តថាក្នុងសមាជិកត្រកូលហ៊ុនដែលអ្នកខ្លះធ្លាប់ជាប់ឈ្មោះរត់ពន្ធគ្រឿងញៀនក្នុងតម្លៃ1000លានដុល្លារអ្នកខ្លះធ្លាប់បាញ់បោះលើគេឯងអ្នកខ្លះបើកឡានបុកគេស្លាប់ហើយបើករត់អ្នកខ្លះជាប់ពាក់ព័ន្ធនឹងរឿងច្បាមយកដីគេបណ្ដាលឲ្យវិបត្តិដីធ្លីនិងភាពក្រីក្រនៅទីជនបទសហស្ថាបនិករបស់អង្គការ Global Witness លោក Patrick Ali និយាយថាក្រៅពីឪពុករបស់ពួកគេកំពុងគ្រប់គ្រងយោធាប៉ូលីសតុលាការរដ្ឋសភានិងស្ថាប័នរបស់រដ្ឋទាំងឡាយហើយនោះចំណែកកូនកូននិងសាច់ញាតិរបស់គាត់ជាច្រើនអ្នកទៀតកំពុងកាន់កាប់វិនិយោគនិងគ្រប់គ្រងសេដ្ឋកិច្ចសំខាន់ៗរបស់ប្រទេសទាំងមូលតែម្ដងលោកបន្តថាកូនប្រុសរបស់លោកហ៊ុនសែនដែលមានតួនាទីក្នុងជួរកងទ័ពមិនអាចជាម្ចាស់ក្រុមហ៊ុនណាមួយបាននោះទេពីព្រោះវាផ្ទុយនឹងច្បាប់របស់រដ្ឋលោកបន្តថាឧត្តមសេនីយ៍ត្រីហ៊ុនម៉ាណិតដែលជាមន្ត្រីយោធាជាន់ខ្ពស់នៃកងយុទ្ធពលខេមរៈភូមិន្ទជាអគ្គនាយកក្រុមហ៊ុនអគិសនីកម្ពុជាហើយដែលតួនាទីនេះផ្ទុយទៅនឹងមាត្រា25នៃច្បាប់ស្តីពីការគ្រប់គ្រងកងទ័ពThey should declare their assets, but evidently, given the numbers we're looking at, they're not. Okay, គួរតែប្រកាសទ្រព្យសម្បត្តិរបស់ខ្លួនជាសាធារណៈប៉ុន្តែយើងមិនដែលឃើញគួរគេប្រកាសទ្រព្យសម្បត្តិនោះទេម្យ៉ាងទៀតច្បាប់ប្រឆាំងអំពើពុករលួយរបស់កម្ពុជាក៏បានចែងដែរថាជនទាំងឡាយអាចបង្ហាញទ្រព្យសម្បត្តិរបស់ពួកគេដែលបានមកពីប្រាក់ចំណូលស្របច្បាប់ប៉ុន្តែយើងមិនដែលឃើញមានការបង្ហាញប្រាក់ចំណូលទាំងនេះនោះទេនេះហើយជាបញ្ហាដែលយើងឃើញហើយនឹងមានបញ្ហាផ្សេងៗជាច្រើនទៀតមិនមែនតែប៉ុណ្ណឹងទេអធិរាជគ្រួសារត្រកូលហ៊ុនដែលកំពុងរកស៊ីយ៉ាងកក្រើកក្រែងក្នុងប្រទេសកម្ពុជាគេអាចរាប់ចាប់តាំងពីលោកហ៊ុនសែនលោកហ៊ុនម៉ាណែតហ៊ុនម៉ានីហ៊ុនម៉ាណិតហ៊ុនម៉ាណាហ៊ុនម៉ាលីហ៊ុនចន្ទាវីហ៊ុនតូឌីវិជាហ៊ុនជាហ៊ុនកំលេងហ៊ុនចន្ទធូសេងខៀងឌីចូចឌីប្រឹមនិងមនុស្សជាច្រើនទៀតពួកគេកំពុងគ្រប់គ្រងនិងមានភាគហ៊ុនក្នុងក្រុមហ៊ុនផ្នែកឧស្សាហកម្មកសិកម្មរ៉ែប្រៃឈើធម្មពលរោងចក្រកន្លែងកំសាន្តតំបន់សេដ្ឋកិច្ចពិសេសសន្តាគារទេសចររោងចក្រលបែងស៊ីសងក្រុមហ៊ុនដឹកជញ្ជូនហេរ៉ាញ់វត្ថុសារព័ត៌មាននិងក្រុមហ៊ុនជាច្រើនទៀតនេះបើតាមការស្រាវជ្រាវរបស់អង្គការ Global Witness អ្នកស្រីហ៊ុនម៉ាណាក្រៅពីរកស៊ីជានាយកទូរទស្សន៍បាយ័ន BTV News ETV កាសែតកម្ពុជាថ្មីនិងវិទ្យុបាយ័នដែលជួយឃោសនាឲ្យឪពុករបស់អ្នកស្រីនោះគាត់ក៏ជាមនុស្សមានមុខចំនួនធំនិងមានភាគហ៊ុនច្រើនជាងគេដែរក្នុងគ្រួសារត្រកូលហ៊ុនក្រៅពីរកស៊ីខាងផ្នែកសារព័ត៌មានអ្នកស្រីក៏មានភាគហ៊ុននៅក្នុងក្រុមហ៊ុនអាកាសចរនិងក្រុមហ៊ុនឯកជនរាប់មិនអស់ជាច្រើនទៀតហើយក៏ជាប្រធានក្រុមហ៊ុន Jaya Holding ដែលជាសាខាសំខាន់របស់ក្រុមហ៊ុននៃប្រទេសសិង្ហបុរីមួយដែលរកស៊ីខាងផ្ដល់សេវាធម្មពលពីតំបន់ឆ្នេររីឯប្អូនស្រីរបស់អ្នកស្រីម្នាក់ទៀតគឺអ្នកស្រីហ៊ុនម៉ាលីជាប្រធានក្រុមហ៊ុននិងមានភាគហ៊ុនជាច្រើនមិនចាញ់បងប៉ុន្មាននោះទេអ្នកស្រីហ៊ុនម៉ាលីជាប្រធានក្រុមហ៊ុន Visa, Unilever, Procter & Gamble, Honda និងមានភាគហ៊ុននៅក្នុងក្រុមហ៊ុនស្រាបៀរ Tiger ថែមទៀតក្រៅពីនេះអ្នកស្រីក៏មានភាគហ៊ុនជាច្រើនជាមួយនឹងក្រុមហ៊ុនលក់សម្ភារៈកីឡាដូចជា Adidas ក្រុមហ៊ុនលក់ថ្នាំពេទ្យ Guardian Pharmacy ក្រុមហ៊ុនសម្អាង Shiseido និងក្រុមហ៊ុនមកសន្ធឹកសន្ធាប់ទៀតអង្គការ Global Witness ក៏បានរកឃើញផងដែរថាប្តីរបស់អ្នកស្រីហ៊ុនម៉ាលីគឺលោកសុកពុទ្ធិវុឌ្ឍដែលជាកូនប្រុសរបស់លោកអបនាយករដ្ឋមន្ត្រីសុកអានវិញនោះក៏ជានាយកក្រុមហ៊ុន Soma Energy ដែលមានដើមទុន10លានដុល្លារសហរដ្ឋអាមេរិកនាំកលនៅក្រសួងពាណិជ្ជកម្មក្រុមហ៊ុននេះបានបោះទុន3000លានដុល្លារសហរដ្ឋអាមេរិកជាមួយក្រុមហ៊ុនធម្មពលរបស់អាមេរិកមួយឈ្មោះ General Electric នេះនៅមិនទាន់រាប់បញ្ចូលភារកិច្ចរបស់លោកហ៊ុនម៉ាណែតនិងហ៊ុនម៉ានីដែលមានក្រុមហ៊ុននិងភាគហ៊ុនជាមួយក្រុមហ៊ុនឯកជនផ្សេងៗមិនចាញ់បងប្អូនរបស់លោកទាំងពីរប៉ុន្មាននោះដែរអង្គការឃ្លាំមើលពិភពលោកមួយនេះក៏បានរកឃើញលោកហ៊ុនតូជាកូនប្រុសរបស់លោកហ៊ុនណេងបងប្រុសបង្កើតរបស់លោកហ៊ុនសែនហើយដែលរបីរន្ទឺខាងលៀងលួយកខ្វក់និងជួញដូរគ្រឿងញៀនប្រភេទណាកូទិក
ដែលមានតម្លៃ1000លានដុល្លារសហរដ្ឋអាមេរិកទៅកាន់ប្រទេសអូស្ត្រាលីប៉ុន្តែក្រោយមកលោកបដិសេធនោះក៏ជាប្រធានក្រុមហ៊ុនព្រេង LHR Asian Investment នោះដែរវិទ្យុអាស៊ីសេរីមិនអាចសុំប្រតិកម្មពីសមាជិកណាមួយនៃគ្រួសាររបស់លោកហ៊ុនសែនដែលអង្គការ Global Witness បានរាយការណ៍នោះទេអង្គការ Global Witness ក៏បានបញ្ជាក់នៅក្នុងរបាយការណ៍របស់ខ្លួនដែរថាខ្លួនបានផ្ញើលិខិតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកគ្រួសាររបស់លោក26នាក់ព្រមទាំងក្រុមហ៊ុនដែលពាក់ព័ន្ធចំនួន26ក្រុមហ៊ុនដើម្បីផ្តល់ឱកាសឲ្យឆ្លើយតបទៅនឹងការចោទប្រកាន់ក្នុងរបាយការណ៍នេះប៉ុន្តែមានតែក្រុមហ៊ុនចំនួន6និងកូនប្រសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកសុកពុទ្ធិវុឌ្ឍប៉ុណ្ណោះដែលបានឆ្លើយតបដែលចម្លើយទាំងនោះបានបោះពុម្ពនៅក្នុងរបាយការណ៍នេះទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចោទអង្គការ Global Witness ថាកុំឲ្យមានចរិតគុំគួនជាមួយនឹងគ្រួសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបន្តថាកូនកូនរបស់លោកហ៊ុនសែនជាពលរដ្ឋសាមញ្ញធម្មតាហើយមានសិទ្ធិគ្រប់គ្រាន់ក្នុងការប្រកបអាជីវកម្មឬបណ្ដាក់ទុនផ្សេងៗស្របទៅតាមច្បាប់របស់ប្រទេសកូនបកកើតគឺកូនភាសាគឺគេមានសិទ្ធិជាពលរដ្ឋដូចគ្នាអាចប្រកបអាជីវកម្មបានឲ្យតែត្រឹមត្រូវទៅតាមគោលការណ៍ច្បាប់បាទរកស៊ីបងគុណត្រឹមត្រូវអានឹងមានទោះអីមានតែជាឆ្លោតតែលោកបាវិញ្ញាណលោករកតារៀងគឺសារសម្ដេចនេះមានបញ្ហាអីជាមួយគ្នាគុំគូនៃយ៉ាងមួយដូចជាហើយគឺសារសម្ដេចរកស៊ីបានតែគេដល់ទីទៀតមិនក៏រកស៊ីបានគឺទៅអីហ្នឹងខ្ញុំច្បាប់កម្ពុជាមានហានផលឯណាកូនពីណាក៏ដោយប្រជាពីណាក៏ដោយអោយតែរកស៊ីត្រឹមត្រូវតាមច្បាប់ប៉ុណ្ណឹងទេវាចាប់ហើយចង់ទៅគាត់រកមិនមិនថាចោតថារកស៊ីមិនស្របច្បាប់អីអ៊ីណាផ្សេងផ្សេងអានឹងគេមានថាប្រាំអេនកែរកគេមានថាបានប្រចាំទៅគឺមើលថាវិញ្ញាណនៅបាវិញ្ញាណមកមើលទីលើទីណាសម្រាប់អីគេរីកអពុកតាយមកទោះបីជាកម្ពុជាមានអង្គភាពប្រចាំអង្គភាពពុករលួយក៏ដោយក៏ក្រុមអ្នកសង្កេតការតៃនិយាយថាអង្គភាពនេះមិនទាន់ហ៊ានបើកការស៊ើបអង្កេតលើករណីពុករលួយរបស់មន្ត្រីកម្ពុជាកម្ពូលក្នុងជួររដ្ឋាភិបាលរាប់ចាប់តាំងពីនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងឧត្តមសេនីយ៍យោធាក្រក្រនោះទេអង្គការដំណាភៀបអន្តរជាតិបានឲ្យបន្ទុកកម្ពុជាជាប្រទេសស្ថិតនៅក្នុងលំដាប់លេខរៀងទី157ក្នុងចំណោមប្រទេស167នៅលើពិភពលោកដែលជាប្រទេសមានអំពើពុករលួយខ្លាំងអំពើពុករលួយនៅកម្ពុជាដ៏អាក្រក់នេះដោយសារតែប្រព័ន្ធតុលាការទុនខ្សោយបាក់បោកនិងគ្រួសារនិយមការរំលោភអំណាចការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងអំពើនិទានភាពជាមួយគ្នានេះដែរអង្គការ Global Witness ចាត់ទុកអធិរាជត្រកូលហ៊ុនគឺជានិទានភាពគណៈប្រព័ន្ធតុលាការទាំងមូលរបស់ប្រទេសស្ថិតក្រោមការគ្រប់គ្រងដោយមនុស្សតែម្នាក់ហើយប្រើប្រាស់ដើម្បីការពារប្រយោជន៍គ្រួសារនិងបាក់បោករបស់ខ្លួនបាទទោះបីជាសមាជិកគ្រួសាររបស់នាយករដ្ឋមន្ត្រីធ្លាប់ប្រព្រឹត្តបទឧក្រិដ្ឋយ៉ាងណាក៏ដោយអង្គការឃ្លាំមើលពិភពលោកមួយនេះក៏បានលើកឡើងពីករណីប្អូនជាដូនមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈ្មោះឌីប្រាំដែលធ្លាប់ត្រូវតុលាការផ្ដន្ទាទោសឲ្យជាប់គុករយៈពេល2ឆ្នាំកន្លះកាលពីឆ្នាំ2011ករណីធ្វើឯកសារក្លែងក្លាយរំលោភលើដីទំហំ 5.6 ហិកតាក្នុងទីក្រុងភ្នំពេញប៉ុន្តែរហូតមកទល់ពេលនេះគេមិនដែលឃើញមានដីកាចាប់ខ្លួនឌីប្រាំនោះឡើយហើយក្រោយមកឌីប្រាំថែមទាំងបានទទួលងារជាអុកញ៉ាថែមទៀតករណីមួយទៀតគឺលោកហ៊ុនជាកូនប្រុសរបស់លោកហ៊ុនសានបងបង្កើតរបស់លោកហ៊ុនសែនកាលពីឆ្នាំ2000លោកហ៊ុនសែនបានបញ្ជាឲ្យសមត្ថកិច្ចចាប់ខ្លួនករណីបាញ់បោះរួមទាំងកូនមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់ដទៃទៀតពេលនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាកូនអ្នកណាក៏ដោយកូនរបស់លោកក៏ដោយឲ្យតែប្រព្រឹត្តបទឧក្រិដ្ឋត្រូវទទួលទោសតាមច្បាប់ប៉ុន្តែ4ថ្ងៃក្រោយមកលោកហ៊ុនជាត្រូវបានដោះលែងឲ្យមានសេរីភាពធម្មតាខ្ញុំតាំងសារដាវុទ្ធុអាស៊ីសរីពីរដ្ឋធានី Washington